ឥឡូវគេថាខ្ញុំនឹងមិនចាស់មិនចាស់ម៉េចបើថែម3ឆ្នាំហើយមិនចាស់ឥឡូវមកនេះជួបព្រះទៀតខ្ញុំចាស់ជាងមុនហើយក៏ក្មេងជាងមុនហ៎ក្មេងជាងមុនសុំទោសឥឡូវគេថាខ្ញុំនឹងមិនចាស់មិនចាស់ម៉េចបើថែម3ឆ្នាំហើយមិនចាស់ហើយធ្វើខ្លួនវាអត់ធ្វើខ្លួនទេណាប៉ុន្តែគាត់ថាបើនិយាយពីអ្នកនៅកង្កោយហ្នឹងបើសិនតែកុំមានប្រដាប់លៀបចោះគួយទូលសលៃទៅទាំងអស់គ្នាហ្នឹងភាកច្រើនទូលសលៃប៉ុន្តែសម័យឥឡូវនេះមិនថាមិនថាមន្ត្រីមិនថាប្រជាពលរដ្ឋលើកលែងតែអ្នកអាលែកស៊ីជាមួយអាតាមលៀបចោះកែបនៅលៀបសក់យ៉ាងសង្ហាដល់អញ្ចឹងទៅវាក្មេងមកទឹកដែរបានដូចក្រោមេតិចដែរក្រោមេតិចដែរប៉ុន្តែកុំលេងដល់ក្រោមេរហូសថ្ងៃមុនឮថាមិនដឹងថាការស្រាវជ្រាវទៅដល់ណាហើយដល់បងមនីតែមានមនុស្សស្លាប់ដោយសារហ្នឹងទៅកែសម្ផស្សហើយវះដោះអើទៅវះដោះទៅមកអត់ដោះហុំដាក់លើកឡើងវិញអត់ទៀតអាហ្នឹងអោប្រាយប្រាយណែអំទាវនៅស្ត្រីទាំងឡាយហើយកុំដល់ថ្នាក់ក្នុងពេកណែវាទៅឲ្យមិនវាធម្មជាតិរបស់វាទៅចឹងទៅចោះប្តីស្រឡាញ់មិនស្រឡាញ់ទេក៏ឲ្យទៅណែចាំបាច់ទៅយកកម្មយកពីអីចាក់ថ្នាំត្រឡប់អូយហើយទៅវះណាហើយខ្លះហ្នឹងទៅកាត់ច្រមុះកាត់មាត់អីណាអូយឈឺរះលោកអើយកុំណាយើងមកប៉ុណ្ណាទេវតាឲ្យប៉ុណ្ណាមកយកប៉ុណ្ណឹងទៅធ្វើម៉េចរੂងរៀងយើងវាប៉ុណ្ណឹងប៉ុណ្ណាគេនិយមអ្នកនិយមនិយមយើងក៏មិនដឹងធ្វើម៉េចណាធ្វើម៉េចសិទ្ធិរបស់គេប៉ុន្តែគាត់ថាយើងក៏យកចិត្តទុកដាក់ជាមួយនឹងសុខភាពអ្នកទៅនោះហើយមួយចំនួនហ្នឹងបើសិនតែរបស់ប៉ពតកាត់ឡើងវិញងប់ដកងប់មិនដឹងប្រមាណទេព្រោះអីអាមុខវត្តនឹងកែអស់ហើយហ្នឹងអញ្ចឹងបើសិនតែរបស់ប៉ពតកាត់ឡើងវិញអាពតឲ្យកាត់ដីនៅមាននៅក្នុងអីឆាត់អីតាំងយូរអីបាំងណាទៀតមិនដោះធានមុខឡើងជាប់មកលីងសាដោះទៅមើលហើយគេណែចែកស្បែកគេចាំគឺអត់មានកែសុផហើយណែមកជួខាងនេះសិតទៅទៅថ្ងៃនោះអត់មានផលប៉ះពាល់ទេបងប៉ុន្តែបើសិនថាកែសុផអានឹងច្បាស់ជាមានផលប៉ះពាល់មិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាកលំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍